ចាសសូមគោរពជម្រាបសួរនិងសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី8ទាំងអស់គ្នាជាទីមេត្រីសូមស្វាគមន៍មកកាន់វីដេអូមុខវិជ្ជាភាសាខ្មែរដែលថ្ងៃនេះជួបជាមួយនឹងអ្នកគ្រូសាជាថ្មីដែលយើងនឹងមកបន្តនៅមេរៀនទី5ការគោរពខ្លួនឯងចាហើយថ្ងៃនេះផងដែរយើងនឹងសិក្សាទៅលើវចកមួយដែលមានចំណងជើងថាបែបនៃលបាចាអញ្ចឹងមុននឹងចូលមេរៀនថ្មីយើងត្រូវរំលឹកមេរៀនចាស់ជាមុនសិន ចឹងការពីវីដេអូមុនគឺយើងបានសិក្សាទៅលើអំណាចមួយដែលមានចំណងជើងថាច្បាប់ពាក្យចាស់ចឹងអ្នកគ្រូចង់ចោទទៅនួរទៅកាន់បងប្អូនចាថាតើកំណាប់ច្បាប់ពាក្យចាស់ហ្នឹងដកស្រង់ចេញពីសៀវភៅណាហើយតើជាបទអ្វីចាចឹងអ្នកគ្រូមានចម្លើយ4ឲ្យបងប្អូនអ្នកគ្នាមើលហើយជ្រើសរើសថាតើចម្លើយមួយណាគឺត្រឹមត្រូវចាចម្លើយកសៀវភៅប្រជុំច្បាប់ប្រុសនិងច្បាប់ស្រីហើយតើជាបទកកតិ ចាចម្លើយខសៀវភៅប្រជុំកំណាប់ខ្មែរតែងជាបទភុជុងលីលាចម្លើយកែលចាដកស្រង់ចេញពីសៀវភៅប្រជុំច្បាប់កំណាប់តែងជាបទពាក្យ7ចានឹងចម្លើយខែលដកស្រង់ចេញពីសៀវភៅប្រជុំច្បាប់តែងជាបទប្រមកិតចាអញ្ចឹងបងប្អូនបន្តិចទៅមើលថាតើចម្លើយមួយណាជាចម្លើយត្រឹមត្រូវចាឥឡូវយើងទៅមើលចម្លើយទាំងអស់គ្នាចាចម្លើយណាត្រឹមត្រូវនោះគឺចម្លើយខែល ចាដកស្រង់ចេញពីប្រជុំច្បាប់តែងជាបទប្រមកិតចាសំណួរទី2ចូលបង្ហាញពីការមានចាបទប្រមកិតចំណែកគ្រូមានចម្លើយ4ដូចគ្នាដោយចម្លើយកនេះចាមួយវគ្គមាន5ឃ្លាឃ្លាទី1និងឃ្លាទី3មាន6ព្យាង្គចានិងឃ្លាទី2និងឃ្លាទី4មាន6ព្យាង្គចាចម្លើយខមួយវគ្គមាន4ឃ្លា ឃ្លាទី1និងឃ្លាទី2មាន5ព្យាង្គឃ្លាទី2និងឃ្លាទី4មាន6ព្យាង្គចាចម្លើយខមួយវគ្គមាន4ឃ្លាឃ្លាទី1និងឃ្លាទី2មាន5ព្យាង្គឃ្លាទី3និងឃ្លាទី4មាន6ព្យាង្គចានឹងចម្លើយខមួយវគ្គមាន4ឃ្លាឃ្លាទី1និងឃ្លាទី2មាន5ព្យាង្គឃ្លាទី3និងឃ្លាទី4មាន6ព្យាង្គចា ចង់បងប្អូនអាចគិតបានដែរទេថាតើចម្លើយដែលត្រឹមត្រូវនោះគឺជាចម្លើយមួយណាចាឥឡូវយើងទៅមើលចម្លើយទាំងអស់គ្នាចាចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយខចាដោយហេតុដោយមិនដូចទៅដែលយើងជ្រើសរើសយកចម្លើយខចាអញ្ចឹងអ្នកគ្រូមានចាកំណាប់គំរូ2វគ្គចាដែលយើងដកស្រង់ចេញពីនៅក្នុងអត្ថបទច្បាប់ពាក្យចាស់ហ្នឹងចាអញ្ចឹងពាក្យចាស់ពី ព្រេងទោះខ្លួនឯងមើលពុំយល់ទោះគេទុយសោតសាររមយល់ប៉ុន្តែខ្ញុំនិយាយថាការហៅកាប់មៀតគឺយើងត្រូវហៅវគ្គមុនចាវគ្គហើយឃ្លាហើយព្យាយាមចាអញ្ចឹងយើងមើលមួយវគ្គចាមួយវគ្គមាន4ឃ្លាណាសំគាល់ត្រង់វាបញ្ចប់ឲ្យសញ្ញាខណ្ឌអាហ្នឹងគឺយើងហៅវាថាមួយវគ្គហើយចាចំណែកឯពីពាក្យចាស់ពីព្រេងហ្នឹងមួយឃ្លាទោះខ្លួនឯងនេះ ក៏មួយឃ្លាចាអញ្ចឹងអស់នោះវាមាន4ឃ្លាអញ្ចឹងយើងអាចនិយាយបានថាមួយវគ្គមានបួនឃ្លាហើយឃ្លាទី1ចាឃ្លាទី1ហើយនឹងឃ្លាទី3មាន5ព្យាង្គនៅពេលដែលយើងរាប់អញ្ចឹងទៅពាក្យចាស់ពាក្យពីរព្រេងគឺមាន5ព្យាង្គទោះគេទូចសោតសន់ក៏មាន5ព្យាង្គដែរចាចំណែកឯឃ្លាទី2និងឃ្លាទី4នេះគឺមាន6ព្យាង្គដូចគ្នាចានេះគឺជាចម្លើយ ចាអញ្ចឹងការពីសប្តាហ៍មុនអ្នកគ្រូបានផ្ដល់ជាកិច្ចការផ្ទះដល់បងប្អូនអ្នកគ្នាឥឡូវយើងមកមើលសំណួរចាចូលបង្ហាញត្រួសត្រាសពីតម្លៃអប់រំនៅក្នុងអត្ថបទចាអត្ថបទច្បាប់ពាក្យចាស់ហ្នឹងថាតើអត្ថបទនោះវាមានតម្លៃអប់រំយ៉ាងដូចមួយទៅចាអញ្ចឹងតម្លៃអប់រំទី1នោះគឺកុំឲ្យចាំតែចាប់កំហុសអ្នកដទៃចាទី2កុំមានគំនិតអាត្មានិយម គឺត្រូវគិតពីប្រយោជន៍អ្នកដទៃផងទី3មុនធ្វើអ្វីមួយត្រូវពិចារណាឲ្យបានល្អិតល្អន់កុំលោកបំពេកចានឹងទី4កុំអួតអាងកុំត្រមួកកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់ចាចំណុចទី5ឲ្យចេះរាប់រកគ្នាកុំរើសអើងរវាងគ្នានិងគ្នាចាហើយនឹងចំណុចចុងក្រោយត្រូវគោរពតាមពាក្យចាស់ទូន្មានចានេះគឺជាតម្លៃអប់រំ
ៅក្នុងអត្ថបទច្បាប់ពាក្យចាស់ដែលអាចរៀនតាមចានឹងយកគំរូតាមចាអញ្ចឹងយើងនឹងចូលមេរៀនថ្មីប៉ុន្តែមុននឹងចូលមេរៀនថ្មីយើងមកមើលវត្ថុបំណងថាតើបន្ទាប់ពីយើងបានបញ្ចប់នៅវិជ្ជកបែបនៃរបស់នេះយើងនឹងចេះអីខ្លះចាអញ្ចឹងទី1នោះគឺយើងកំណត់បានពីនិយមន័យនៃរបស់ខ្មែរបានណាយ៉ាងត្រឹមត្រូវតាមរយៈការសិក្សាវីដេអូនេះចាចានឹងទី2នោះគឺប្រាប់បានពីបែបនៃរបស់ចាបានយ៉ាងត្រឹមត្រូវតាមរយៈការសិក្សាវីដេអូចាហើយនៅចំណុចចុងក្រោយនោះគឺបងប្អូនអាចប្រើប្រាស់របស់ខ្មែរចាបានត្រឹមត្រូវស្របតាមក្បួនវេជ្ជកជាតិចាចាអញ្ចឹងយើងចូលមេរៀនថ្មីមេរៀនទី5ដដែលការគ្រប់ខ្លួនឯងចាអញ្ចឹងនៅក្នុងមេរៀនវេជ្ជកបែបនៃរបស់នេះផងដែរគឺស្ថិតនៅក្នុងសុភើគោលភាសាខ្មែរនៅទំព័រទី102នៅទំព័រទី104ចាចង់បែបនៃរបស់ជាដំបូងអ្នកគ្រូចង់ចោទសួរទៅកាន់បងប្អូនទាំងអស់គ្នាថាដោយម្ដេចដែលហៅថារបស់អញ្ចឹងរបស់គឺជាបន្សំរវាងកន្សោមពាក្យនិងកន្សោមពាក្យចាហើយមានន័យគ្រប់គ្រាន់ស្ដាប់បានហើយចោះរបស់មានប្រមាណបែបដែរហើយមានអ្វីខ្លះទៅចាអញ្ចឹងរបស់គឺមាន4បែបណាចាមាន4បែបគឺរបស់បញ្ជាក់ចារបស់បញ្ជារបស់សំណួរនិងរបស់ឧទានចាចឹងហើយនេះគឺយើងនឹងមកសិក្សានៅរបស់ទាំង4នេះចាឲ្យបានច្បាស់ទាំងអស់គ្នាចាអញ្ចឹងយើងចូលចំណុចទី1ណាចាចំណុចករបស់បញ្ជាក់អញ្ចឹងរំដេចទៅហៅថារបស់បញ្ជាក់បងប្អូនអាចឆ្លើយបានដែរទេចាអញ្ចឹងរបស់បញ្ជាក់ហ្នឹងគឺចង់សំដៅទៅលើរបស់សម្រាប់ប្រើណាបញ្ជាក់ឬក៏បង្ហាញពីព័ត៌មានចាសកម្មភាពផ្សេងផ្សេងតាមរយៈអ្នកនិយាយក៏ដូចជាអ្នកសរសេរចាហើយរបស់បញ្ជាក់ហ្នឹងគឺបញ្ចប់ដោយសញ្ញាខណ្ឌចាអញ្ចឹងមើលឧទាហរណ៍អញ្ចឹងជារៀងរាល់ថ្ងៃទី28 29សិស្សានុសិស្សទាំងអស់តែងប្រឡងប្រចាំខែចាអញ្ចឹងនេះគឺតកតងទៅនឹងការប្រាប់ព័ត៌មានចានេះហើយជារបស់បញ្ជាក់ចូលមកកាន់ចំណុចខរបស់បញ្ជាអញ្ចឹងដោយមកដូចទៅហៅថារបស់បញ្ជាចា៎អញ្ចឹងរបស់បញ្ជាគឺជារបស់សម្រាប់បង្គាប់បញ្ជាចា៎ធ្វើសំណើចា៎សំណុំពេលឬក៏ឲ្យដំបូងមានចា៎ឬក៏អង្វរឲ្យនរណាម្នាក់ហ្នឹងធ្វើអ្វីមួយចា៎ហើយរបស់បញ្ជានោះគឺបញ្ចប់ដោយសញ្ញាខណ្ឌឬសញ្ញាឧទានចា៎ចាឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នាចាដោយឧទាហរណ៍នេះគឺបញ្ជាក់ពីការបង្កប់បញ្ជាណាចាកូនកូនត្រូវកត់មេរៀននៅពេលមើលវីដេអូនេះចប់ចាអញ្ចឹងនៅក្នុងរបស់បញ្ជាគេបានបញ្ជាក់ហើយថាអាចបញ្ចប់ជាមួយនឹងសញ្ញាខណ្ឌឬក៏សញ្ញាឧទានអញ្ចឹងយើងប្រហែលជាអាចនឹងច្រឡំជាមួយនឹងរបស់ឧទានចាអញ្ចឹងថ្មីត្បិតតែកន្លែងប្រយោគមួយនេះគឺវាបញ្ចប់ដោយសញ្ញាឧទានក៏ប្រមាណប៉ុន្តែគឺវាបានបង្កប់ទៅសេចក្តីបញ្ជានៅក្នុងនោះចាកូនកូនត្រូវកត់មេរៀនចានៅពេលមើលវីដេអូនេះចប់ហើយមួយវិញទៀតរបស់បញ្ជាភាគច្រើនគឺផ្ដើមដោយពាក្យថាកុំឬក៏ផ្ដើមដោយកិរិយាសព្ទហ្នឹងក៏អាចមើលសម្គាល់បានដឹងថាវាជារបស់បញ្ជាបានដែរចាឥឡូវមកមើលឧទាហរណ៍បន្ទាប់អញ្ចឹងឧទាហរណ៍នេះគឺតាក់ទងទៅនឹងដំបូងមានណាចាថ្ងៃក្រោយកុំជក់បារីនៅឧទ្យាននេះទៀតចាបើមិនដូច្នោះទេប៉ូលីសនឹងផាកពិន័យហើយអញ្ចឹងនៅក្នុងឧទាហរណ៍មួយនេះគឺជារបស់បញ្ជាដែលបញ្ជាក់ពីការឲ្យដំបូងមានចាហើយនឹងមួយទៀតនោះគឺសំណុំពើចាសូមប្រជាពលរដ្ឋទាំងអស់កុំចោលសំរាមផ្ដេសផ្ដាសអីចាអញ្ចឹងនេះគឺជារបស់បញ្ជាប៉ុន្តែបែបសំណុំពើចាចូលមកកាន់ចំណុចទី3ចំណុចកែវរបស់សំណួរចាអញ្ចឹងដូចម្ដេចគេហៅថារបស់សំណួរចាអញ្ចឹងរបស់សំណួរគឺជារបស់សម្រាប់សួរព័ត៌មានផ្សេងៗណាចាហើយរបស់សំណួរនោះគឺបញ្ចប់ដោយ
xin nhà xua chẳng chẳng ở tới là ba sầm núa cứ sầm lập xua qua miền này chẳng miền gì nghe vô chuyện kể chẳng à lấy cho mà ưu thì họ nữa hai tờ vay ban chip ôn mình cắt mì riền chẳng mình top pi riền video này rồi chẳng dân khơi nhảy tha là ba sầm núa cứ bị chấp đại xin nhà xua chẳng ưu thì họ thì pi ta ai ban vừa cái cao thì ao nè kêu hỏi rồi nữa chẳng nói cứ chỉ là ba sầm núa là đời xa té việc bị chấp đó sẽ nhà xua chẳng chẳng nghe vừa thế nên không là ba sầm nồi đấy à lấy dân cho mà cắn cho nó khéo là ba ưu tiên chẳng chẳng là ba ưu tiên cứ chi là ba sầm rap bên chè bị cá nhẹ ba ao chẳng rồi có phơi rồi thốt trai o rồi phơi tọt slot chẳng hai ba ưu tiên đi phòng đá cứ bên chấp thì đó sẽ nhà ưu tiên chẳng vì ai miên cả phan cho lắm cho mỗi nắng là ba bên chè phòng đá, phần tái bên miền cả lần này hai tháng nhưng ai chồng làm ban rồi xa tay là bạc bệnh chìa nốt phải bật tài pro khác cứ ai bật cho đa sẽ nhận ưu tiên có phần tái cái giá sập cứ tới tập đam là bị một rồi còn mình bị công ở vậy chị đam chẳng lấy những mầm mơ ưu tiên họ nơi là bạc ưu tiên chẳng sát sát ấy có thông chồng lại mà là no chẳng chẳng lại ní cứ sống đau từ lời ca nhạc bảo sống đau từ lời ca nhạc bảo hai việc bình chọn là sẽ nhạc ưu tiên nên hai cư chứ là bảo ưu tiên thì bí sky đánh dương hào rốt chẳng cả nếu cư chứ ai dạy bản tha nhạc này giấy mình là rõm phê đường thốt rồi có tọa slot ấy chứ nào vì tệ tâm tình năng ảo rõm hai việc bình chọn là sẽ nhạc ưu tiên nên hai cư chứ là bảo ưu tiên chúng một tập bây giờ bạn sắc xa từ là bạn đang buồn bực hết nụ cười mà hói lấy nè kêu ở miền sầm nua muối trong suốt thời gian buồn buồn thà không trong não là bạn hàng cào chà ta là bạn ná chỉ là bạn bệnh chế là bạn bệnh chía là bạn sầm nua nắng là bạn ưu tiên chà lấy dương mong mơ là bạn từng à hai dương từng thôi cả cầm nó thà ta là bạn muối ná chỉ là bạn bệnh chía sầm nua nó ưu tiên chà lấy dương mơ tìm mùi bé là bác bò mà tố dưỡng tới bẹp mũa sau bác tập hiếp trên này chẳng hát ta là bác ní cứ chỉ là bác vầy chẳng như từ mơ chậm lại thằng ác ní chẳng cứ chí là bác bình chìa chẳng bàn tay là bác bình chìa lại ní cứ lại cả nạp bác xâm nồm bờ ná chẳng chỗ mà can là bác tiếp bí tao bú mọc nó mau phần màn chẳng chẳng là bà này cứ chỉ là bà hỏi đấy chẳng cho những ai đang ra xa tại vì bật chọc đòi sinh nhà xua chẳng là bà đây bật chọc đòi sinh nhà xua cứ chỉ là bà chẳng cứ chỉ là bà sầm nô chẳng cho một phụ dục thị bấy chẳng cống prao pra tắc chạc chí bê côn chẳng hay ở là bà này bóng đá cứ bị bật chọc đòi sinh nhà khăn đấy chẳng vì ai mình quý phlâu cứ ai chỉ là bà bệnh chế rồi con là bà bệnh chìa chẳng chẳng tha ta là bà này cứ chỉ là bà bệnh chế rồi con là bà bệnh chìa nếu bé tay ở dương miên bị công nơi bị mộc chẳng cứ việc cứ chỉ là bà bệnh chìa chẳng đời xa ta cái lại ní cứ chỉ ca hàm pram ná chẳng công pram pram tắc chắc chì bị con chẳng bà dụng đến chỉ là bà bệnh chìa chẳng cho mà canh thì buồn chẳng ai da bù cài mèn vơi chẳng chẳng ní cứ dân khơi nhạc ưu tiên nế chẳng khơi nhạc ưu tiên bạp ní vì ai chìa là bạc bệnh chìa đấy chẳng bần tái nơi khăn ông cả lần này ní cứ mình mang chìa là bạc bệnh chìa tê đau hẹt này tới chẳng đời xa tay nhạc này dậy nó cứ miên cái hai thả nhạc bạc lắm chẳng chẳng tệ tôn thân năng ả rõm nhạc bạc đôi chìa pay đôi chìa tọa slot nó cứ chìa là bạc ưu tiên này chẳng cho mà căn là bà bản tốt ngày ní anh riêng một cuộc chia vậy đấy chàng ngày ní anh riêng một cuộc chia vậy khác chàng chẳng những khơi như thằng là bà ní bị chọc đau ở sân nhà xúa chẳng là bà ní cứ chia là bà sắm sầm nồ chàng là bà bản tốt chàng cua sau này nè mình cua cặp đam chơi này tì chẳng những mơ bị dục tí mùi lại này chẳng mơ bị dục làm bồn chẳng khuyên tham về bật chọc đói sinh nhá ưu tiên á hai à rõm ní cứ tệ tâm năng ca sọc đài chẳng viên cứ chí là bảo ưu tiên chẳng
ើយនឹងរបស់ចុងក្រោយនៅពេលបងប្អូនត្រឡប់ទៅផ្ទះវិញចូលបងប្អូនអានអត្ថបទកាបតោថ្មឡើងវិញចា៎អញ្ចឹងក្លែងនេះគឺជារបស់បញ្ជាចា៎ដោយសារយើងឃើញមានពាក្យចូលនៅខាងមុខនេះណាចា៎នេះចូលបងប្អូនអ្នកណាថាគ្រូនោះគឺបញ្ជាឲ្យកូនសិស្សចា៎អានអត្ថបទនឹងឡើងវិញចា៎បាទចា៎អញ្ចឹងជាចុងក្រោយអ្នកគ្រូមានកិច្ចការផ្ទះដល់បងប្អូនអស់គ្នាចា៎អញ្ចឹងសូមបងប្អូនតែងលបាស់ណាតាមប្រភេទនីមួយនីមួយក្នុងមួយប្រភេទលបាស់ហ្នឹងគឺពីរលបាស់មានន័យថាលបាស់បញ្ជាបានពីរលបាស់ចា៎លបាស់បញ្ជាពីរលបាស់លបាស់សំនួរពីរលបាស់ហ្នឹងលបាស់ឧទានពីរលបាស់ដែរមកចា៎ទាំងអស់គឺ8លបាស់ចា៎ចំណែកគ្រូមានបណ្ដាំផ្ញើចុងក្រោយសម្រាប់បងប្អូនទាំងអស់គ្នាដែលបណ្ដាំផ្ញើទី1នោះសូមកត់មេរៀនចូលទៅក្នុងសុភៅផងចា៎ហើយបណ្ដាំផ្ញើទី2សូមមើលមេរៀនឡើងវិញចា៎ហើយនៅបណ្ដាំផ្ញើទី3នោះបន្ទាប់ពីយើងរៀនវីដេអូនេះចប់អ្នកគ្រូនឹងដាក់កិច្ចការផ្ទះមួយទៅតាម Google Form ហើយការធ្វើកិច្ចការផ្ទះតាម Google Form នេះផងដែរគឺជាការយកអវត្តមានរបស់បងប្អូនផងដែរចា៎អញ្ចឹងមេរៀនវិជ្ជាករបែបនៃលបាស់នៅពេលនេះសូមជាប់ត្រឹមតែប៉ុណ្ណេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយចា៎អញ្ចឹងពេលនេះអ្នកគ្រូសូមអរគុណសូមជម្រាបលា